ប្រជុំកម្រិតលេខាធិការដ្ឋានគណៈកម្មាធិការព្រំដែនទូទៅ GBC នឹងចាប់ផ្ដើមនៅម៉ោង4រសៀលថ្ងៃទី24ខែធ្នូឆ្នាំ2025នៅខេត្តចន្ទបុរីប្រទេសថៃនៅតែទាមទារឲ្យកម្ពុជាដាក់លិខិតស្នើសុំឈប់បាញ់ទៅកាន់រដ្ឋាភិបាលថៃជាផ្លូវការហើយបានកំណត់លក្ខខណ្ឌចំនួន3ដោយព្រមានលុបចោលកិច្ចប្រជុំកម្រិតរដ្ឋមន្ត្រីប្រសិនបើកិច្ចប្រជុំថ្ងៃនេះបរាជ័យនៅក្នុងការឈានទៅដល់កិច្ចព្រមព្រៀងយោងតាមព័ត៌មានពីទីក្រុងបាងកករដ្ឋមន្ត្រីការបរទេសថៃលោកស៊ីហាសាក់ភួងកេតកែវនៅតែទទូចឲ្យកម្ពុជាសរសេរសម្បត្តិលីលាអក្សរសុំឈប់បាញ់ហើយថាវាគឺជាជម្រើសរបស់កម្ពុជាថាតើនឹងធ្វើតាមដើម្បីបញ្ចប់ការប្រយុទ្ធឬបន្តប្រយុទ្ធមិនត្រឹមតែប៉ុណ្ណោះថៃបានលើកឡើងដដែលពីលក្ខខណ្ឌចំនួន3ដែលជំរុញឲ្យកម្ពុជាយល់ព្រមមុនឈប់បាញ់គ្នាក្នុងនោះកម្ពុជាត្រូវតែប្រកាសបទឈប់បាញ់ជាមុនសិនបទឈប់បាញ់ត្រូវតែពិតប្រាកដនិងបន្តក្រោមការត្រួតពិនិត្យដោយក្រុមអ្នកសង្កេតការណ៍និងចុងក្រោយកម្ពុជាត្រូវតែសហការដោយស្មោះត្រង់នៅក្នុងការដោះមីនសំខាន់ជាងនេះទៀតប្រទេសថៃទាមទារថាបទឈប់បាញ់ណាមួយត្រូវបានអនុវត្តភ្លាមៗនៅពេលដែលការពិភាក្សា GBC ចាប់ផ្ដើមមិនមែនបន្ទាប់ពីការចរចាបានបញ្ចប់នោះទេមន្ត្រីយោធានិងរដ្ឋាភិបាលថៃនិយាយថាប្រសិនបើលក្ខខណ្ឌទាំងនេះមិនត្រូវបានព្រមព្រៀងនៅក្នុងកិច្ចប្រជុំកម្រិតលេខាធិការដ្ឋាន GBC ទេថៃនឹងមិនបន្តប្រជុំ GBC ថ្នាក់រដ្ឋមន្ត្រីនោះទេយោងតាមព័ត៌មានថៃកិច្ចប្រជុំកម្រិតលេខាធិការដ្ឋាន GBC ក្រុងរៀបចំឡើងពីរសៀលម៉ោង4ថ្ងៃទី24ខែធ្នូរហូតដល់ថ្ងៃទី26ខែធ្នូមុនបន្តកិច្ចប្រជុំ GBC ថ្នាក់រដ្ឋមន្ត្រីការពារជាតិនៅថ្ងៃទី27ខែធ្នូឆ្នាំ2025លោកមេធាវីសុកសំអឿនលើកឡើងថាប្រសិនបើកម្ពុជាស្នើឈប់បាញ់ដោយមិនបង្ហាញការចោះចាញ់សម្រាប់លោកយល់ថាមិនមានបញ្ហានោះទេក៏ប៉ុន្តែលោកកិនភាអ្នកវិភាគកិច្ចការអន្តរជាតិនិងនយោបាយយល់ថាបើទោះបីជាកម្ពុជាបង្ហាញឆន្ទៈបញ្ចប់សង្គ្រាមក៏ប៉ុន្តែថៃនៅតែគ្មានសុឆន្ទៈគ្មានសុចរិតភាពគ្មានការបដិញ្ញាចិត្តនិងគ្មានភាពស្មោះត្រង់ដដែលខ្ញុំរស់សុធាពី News Today NTTV។